សួស្តីខ្ញុំបាទឈ្មោះសឿមីហាងជាអ្នកជំនាញកសិកម្មនៅក្នុងហ៊ុនការគ្រីគ្រប់ដែលជាអ្នកត្រួសត្រាយផ្លូវក្នុងវិស័យអាហារូបត្ថម្ភរុក្ខជាតិដែលមានថ្ងៃនេះខ្ញុំសូមចែករំលែកជាមួយអ្នកនៅដំណោះស្រាយដ៏មានប្រសិទ្ធភាពនៅក្នុងការថែទាំរុក្ខជាតិជាពិសេសរោងចក្រឧស្សាហកម្មដើមឈើហូបផ្លែ ដូចជាទុរេនម្រេចស្វាយចន្ទីកាហ្វេត្រសក់ផលិតផលនោះគឺក្រាគីនជីជីប្រសាសន៍ដោយដែលប្រមូលផ្ដុំដែលត្រូវបានស្រាវជ្រាវយ៉ាងពិសេសដោយប្រើប្រាស់បច្ចេកវិទ្យា Nano Magnetic KGAC ផ្ដាច់មុខពីអឺរ៉ុបបញ្ហាដែលយើងឃើញតាមចំការជាច្រើនសប្តាហ៍ថ្ងៃនេះគឺដើមឈើទាំងអស់រលីងក្រោយពេលដែលប្រមូលផលឬខ្សោយស្លឹកលឿងបន្លកដុះត្រង់សត្វល្អិតនិងជំងឺជាច្រើន ជាពិសេសនៅក្នុងលក្ខខណ្ឌនៃការប្រែប្រួលអាកាសធាតុភ្លៀងធ្លាក់ខុសប្រក្រតីនិងពន្លឺព្រះអាទិត្យការគ្រីនត្រូវបានបង្កើតឡើងដើម្បីដោះស្រាយបញ្ហាទាំងនេះក្នុងពេលតែមួយប្រកបដោយប្រសិទ្ធភាពនិរន្តរភាពនិងសេដ្ឋកិច្ចជាមួយនឹងមាតិកាបូខ្ពស់រហូតដល់2000 ppm អង់ស៊ីតេ1.1និងកាល់ស្យូមរួមបញ្ចូលគ្នាពេញលេញនៃសារធាតុចិញ្ចឹមដូចជា NPK កាល់ស្យូមម៉ាញ៉េស្យូមស័ង្កសីទង់ដែងជាតិដែកម៉ង់ហ្គាណេស រួមផ្សំជាមួយនឹង Fulvic និង Humic ដែលបានធ្វើឲ្យសកម្មខ្លាំងកាគ្រីនមិនត្រឹមតែផ្ដល់សារធាតុចិញ្ចឹមច្រើនស្រទាប់នោះទេប៉ុន្តែថែមទាំងធ្វើឲ្យដីប្រសើរឡើងជំរុញដីបន្លកនិងឫសគល់ឲ្យរឹងមាំឡើងវិញភាពខុសគ្នាសំខាន់នៅក្នុងទម្រង់ Magnetic Nano ជែលដែលជួយឲ្យអត្រាស្រូបយកល្បឿនលឿនជីធម្មតា20ដងក្នុងពេលតែមួយស្អិតជាប់ដីបានល្អមិនលាងទឹកចេញនៅក្នុងរដូវវស្សាហើយមានប្រសិទ្ធភាពតាំងពីប្រើលើកដំបូងបន្ទាប់ពីស្រោចទឹកឬបាញ់ថ្នាំ1ទៅ2ដង មនុស្សនឹងឃើញច្បាស់ថារុក្ខជាតិដុះបន្លកខ្លាំងឬគល់ឬមានរោមច្រើនស្មើស្មើគ្នាក្រាស់ ស្លឹកបៃតងជាប់បានយូរមែករឹងមាំនិងមានសុខភាពល្អហើយជាពិសេសរោមសញ្ញានៃស្លឹកលឿងឬគល់ឆាប់ជាសះស្បើយការប្រើប្រាស់ក៏ត្រូវបានធ្វើឲ្យប្រសើរឡើងផងដែរកូនឈើដែលទៅបនឹងដាំឬកូនខ្ចីលាយ1លីត្រជាមួយនឹងទឹក1500ទៅ1800លីត្រស្រោចទឹកឲ្យបានស្មើគ្នាជុំវិញគល់ក្រោយពេលប្រមូលផលលាយ1លីត្រជាមួយនឹងទឹក1200លីត្រទៅ1500លីត្រដើម្បីស្ដារដើមពន្លកសម្រាប់រុក្ខជាតិដែលមានអាយុច្រើនឆ្នាំនៅមុននៅមុនរដូវវស្សា ការស្រោចទឹកមួយជុំជុំវិញតំបន់ឬគល់គ្រប់គ្រាន់សម្រាប់បង្កើនប្រព័ន្ធឫសរឹងមាំនិងជ្រៅឡើងវិញការគ្រីនមិនត្រឹមតែមានប្រសិទ្ធភាពខ្ពស់ប៉ុណ្ណោះទេថែមទាំងសន្សំសំចៃបានច្រើនផងដែរ1លីត្រអាចប្រើប្រាស់បានទៅ1ទៅ2ហិកតា ជួយកសិករកាត់បន្ថយចំនួននៃការប្រើប្រាស់សន្សំសំចៃទឹកនិងកម្លាំងពលកម្មកាត់បន្ថយសត្វល្អិតនិងជំងឺ និងកាត់បន្ថយការពឹងផ្អែកលើថ្នាំសម្រាប់សត្វល្អិតបើប្រៀបធៀបទៅនឹងជីគីមីស្រូបយកលឿនប៉ុន្តែងាយស្រួលបង្កឲ្យដីបង្រួមជីសរីរាង្គធ្វើឲ្យដីល្អប៉ុន្តែរលាយយឺតនិងពិបាកស្រូបយកការគ្រីន គឺជាដំណោះស្រាយដែលមានតុល្យភាពឥតខ្ចោះផលប៉ះពាល់លឿនប្រសិទ្ធភាពយូរអង្វែងសុវត្ថិភាពសម្រាប់ដីនិងបរិស្ថានប្រសិនបើបងប្អូនកំពុងតែស្វែងរកខ្សែផលិតផលដែលជួយឲ្យរុក្ខជាតិលូតលាស់មានសុខភាពល្អមានផលិតភាពខ្ពស់សន្សំសំចៃវិនិយោគខណៈដែលនៅតែធានាបាននៅនិរន្តរភាពនិរន្តរភាពនោះការគ្រីនគឺជាជំរើសដ៏ល្អស័ក្តិសមសម្រាប់ និវត្តន៍នៅក្នុងរដូវដាំដុះបន្ទាប់សម្រាប់ការណែនាំលម្អិតអំពីក្រុមរុក្ខជាតិនីមួយៗនិងរយៈពេលការលូតលាស់នីមួយៗសូមទាក់ទងមកលេខទូរស័ព្ទទាន់ហេតុការណ៍ឬទុកសារក្រុមអ្នកជំនាញបច្ចេកទេសរបស់កាគ្រីត្រៀមខ្លួនរួចជាស្រេចដើម្បីអមដំណើរអ្នកចាប់ពីការកែលម្អដីរហូតដល់ការប្រមូលផលសូមជូនពរឲ្យបងប្អូនដាំដំណាំទទួលបានជោគជ័យរុក្ខជាតិមានសុខភាពល្អផលិតភាពខ្ពស់និរន្តរភាពជាមួយនឹង ការគ្រីត